ជីវិតប្រឌិតឲ្យយើងបែកគ្នាហ៊ុនថាវាស្នាយ៉ាងចាឲ្យយើងត្រូវចប់ពន្យល់ហេតុផលនិមលអូនមិនចង់ស្ដាប់បងអ្នកឈឺចាប់បើស្របតាមអូនដងនេះគឹមច្បាំងដាច់ខាតមិនឲ្យអូនទៅសុំទុំផងពើមិនអាចមិនដោយតាមស្ងួន មិនអោយអូនធ្វើតាមចិត្តទេអូនស្ដាប់ឲ្យច្បាស់ដងនាងបងឈប់ធ្វើមនុស្សទន់ជ្រាយអ្នកណាក៏ដោយមិនអាចមានសិនដណ្ដើមស្នេហ៍បងនឹងតតាំងលែងបងជីវិតដណ្ដើមនេះមេមិនឈរមើលគេចង់បែរដងបងឡើយបើអូនហ៊ានក្បត់បងនឹងប្រជែកធ្វើមនុស្សផ្ដាច់ការដើម្បីជីវ៉ាបងនឹងផ្លាប់ដូរឲ្យដល់កងត្រាយព្រមមានបេះដងបងត្រាប់មុនអងឲ្យបានមុនហើយមិននឹងសាច់ទៀតឡើយអូនចាំសឹងដែរបងចុះ ដើម្បីជីវ៉ាបងនឹងផ្លាប់ដូរឲ្យដល់កងត្រាយ